មន្ត្រីជាន់ខ្ពស់របស់លោកសំរងស៊ីម្នាក់និងសកម្មជនរបស់លោកពីរនាក់ទៀតបានសម្រេចចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានៅរុស្ស៊ីថ្ងៃទី ទី 2 ឈ្មោះសៅអូសភាអាយុ 22 ឆ្នាំជាអតីតយុវជនគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានយុវជនស្រុកព្រៃនុកទី 3 ឈ្មោះយូចាន់ធានីអាយុ 22 ឆ្នាំអតីតយុវជនគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានយុវជនស្រុកព្រៃនុកទី 4 ឈ្មោះយូចាន់ធានីអាយុ 22 ឆ្នាំអតីតយុវជនគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានយុវជនស្រុកព្រៃនុកទី 5 ឈ្មោះយូចាន់ធានីអាយុ 22 ឆ្នាំអតីតយុវជនគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានយុវ